កាវិប្រហាក្នុងទីក្រុងអេនីស៊ីនៃប្រទេសបារាំងបណ្ដាលឲ្យក្មេងចំនួន4នាក់និងមនុស្សពេញវ័យ2នាក់រងរបួស នៅថ្ងៃប្រហស្ទី8ខែមិថុនាឆ្នាំ2023ពេលវេលាក្នុងតំបន់ក្មេងចំនួន4នាក់និងមនុស្សពេញវ័យចំនួន2នាក់បានរងរបួសក្នុងការវាយប្រហារដោយកាំបិតនៅក្នុងអូសៀនមួយក្នុងទីក្រុងអេនីស៊ីភីអាគ្នេយ៍របស់ប្រទេសបារាំងនេះបានយោងតាមការចេញផ្សាយដោយសារព័ត៌មានស៊ីនហួរនៅថ្ងៃប្រហស្ទី8ខែមិថុនាឆ្នាំ2023ជុំវិញនឹងព្រឹត្តិការណ៍នេះអាជ្ញាធរបានបន្ថែមថាបុរសជនជាតិស៊ីរីម្នាក់ដែលត្រូវបានគេសង្ស័យថាបានប្រព្រឹត្ត
្នុងនោះមានមនុស្សពេញវ័យ2នាក់និងកុមារតូច4នាក់នៅក្នុងមណ្ឌលថែទាំជាមួយគ្នានេះអាជ្ញាធរប៉ូលីសបានគូបញ្ជាក់ថាជនរងគ្រោះទាំងអស់បានរងរបួសធ្ងន់ចំណែកក្មេង2នាក់និងមនុស្សធំម្នាក់ស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ដល់អាយុជីវិតចំណែកឯលោកអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីបារាំងបានពណ៌នាទង្វើនេះថាជាការវាយប្រហារដ៏កំសាកហើយលោកបានបន្ថែមថាជនរងគ្រោះទាំងកុមារនិងមនុស្សពេញវ័យគឺនៅចន្លោះរវាងការស្លាប់និងរស់រានមានជីវិត